ផលិតកម្មនេះជាទីគោរពនៅថ្ងៃច័ន្ទដាំសប្តាហ៍នេះអធិការបដីអាឡម៉ងលោកអូឡាបសូបាននិយាយឲ្យដឹងថាបណ្ដាប្រទេសលោកខាងលិចនឹងមិនអនុញ្ញាតឲ្យប្រទេសរុស្ស៊ីចាត់ចែងสันติភាពនៅក្នុងប្រទេសអ៊ុយក្រែននោះទេនេះគឺយោងតាមការចិញ្ចសាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអង្គតិទី17ខែឧសភាឆ្នាំ2022 អធិការបដីអាឡម៉ង់លោក Olaf Scholz បាននិយាយនៅថ្ងៃច័ន្ទសប្តាហ៍នេះថារុស្ស៊ីអាញ់នឹងព្យាយាមគូបបន្ទត់ព្រំដែនអ៊ុយក្រែនឡើងវិញតែបណ្ដាប្រទេសលោកខាងលិចនឹងមិនបណ្ដោយឲ្យរុស្ស៊ីចាត់ចែងសន្តិភាពដោយបង្ខំទៅលើអ៊ុយក្រែននោះទេ។នេះបេតាមការចុបផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃអង្គារទី17ខែឧសភាឆ្នាំ2022ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky បាននិយាយកាលពីសប្តាហ៍មុនថាទីក្រុងគៀវនឹងមិនដោះដូរទឹកដីរបស់ខ្លួនជាមួយនឹងរុស្ស៊ីដើម្បី តាមទេពឡើយនៅក្នុងកិច្ចសម្ភារជាមួយនឹងទូរទស្សន៍អ៊ីតាលី RAI ជាមួយនឹងការបញ្ជាក់ថារូបលោកត្រូវបានប្រធាននីតិបពតីបារាំងលោកអេមនុយអេម៉ាក្រុងស្នើសុំឲ្យពិចារណាធ្វើដូចនេះប៉ុន្តែរដ្ឋាភិបាលបារាំងបានច្រានចោលនៅការលើកឡើងបែបនេះជាមួយនឹងការលើកឡើងនេះលោកសូលបានគបបញ្ជាក់ដូចនេះរបៀបកែប្រែព្រំដែនបែបនេះនឹងមិនត្រូវបានទទួលស្គាល់ដោយលោកខាងលើទេប្រសិនបើអ៊ុយក្រែនចុំត ផ្លូវតែមួយគត់សម្រាប់រុស្ស៊ីគឺឈានរកិច្ចព្រមព្រៀងសន្តិភាពជាមួយអ៊ុយក្រែនតែมันមែនមានន័យថាជាការដោះដូរយកទឹកដីដើម្បីចោះហត្ថលេខានូតី។លោកបានបញ្ណំថែមផងដែរថាចម្លោះនៅអ៊ុយក្រែនក៏មិនដូចករណីនៅដំបានគ្រីមៀដែរដែលមានន័យថានៅពេលដែលសង្គ្រាមបានបញ្ចប់នោះគឺគ្មានការបាញ់ប្រហារទេទី។គួរបញ្ជាក់ផងដែរថារុស្ស៊ីបានបញ្ចុះដំបានគ្រីមៀទៅក្នុងឧបសម្ព័ន្ធរបស់ខ្លួនក្នុងឆ្នាំ2014ហើយចាប់តាំងពីពេលនោះមករុស្ស៊ីបានទាមទារអធិបតេយ្យភាពលើដំបានสมុតខ្មែរ។ ហើយការទៀមទាននេះត្រូវបានចរចាចោលដោយទីក្រុងគីវនិងប្រទេសមួយចំនួនទៀតជាក់ស្ដែងការផ្ដល់អាវុធដើម្បីជួយអ៊ុយក្រែនដើម្បីការពារខ្លួនពីការឈ្លានពាននិងការដាក់តរណកម្មប្រឆាំងនឹងទីក្រុងម៉ូស្គូគឺធ្វើឡើងដើម្បីឲ្យប្រកាសថាការឈានដល់កិច្ចប្រឹងប្រែងជាមួយអ៊ុយក្រែនគឺជារឿងជៀសមិនរួចបើទោះបីជាទីក្រុងម៉ូស្គូបានហៅសកម្មភាពរបស់ខ្លួននៅអ៊ុយក្រែនថាគឺជាប្រតិបត្តិការយោធាពិសេសដើម្បីធ្វើឲ្យមានសន្តិភាពនិងកំចាត់ក្រុមជាតិនិយមជ្រុលក៏ដោយនោះ ບໍລິສັດ Mekongland បង់ប្រចាំខែຈ່າຍປີ400ដុល្លារឡើងទៅບໍລິສັດ Mekongland ផ្ດຳជីវិតລິດລຽນនឹងຈົກໃຈនៅទីນີ້